ពីថ្ងៃនេះទៅបើឃើញកីឡាករថៃមកវិញនៅសង្វៀនខ្មែរទៀតបើយើងជេរគេចាប់យើងអត់បងខ្ញុំអត់ដឹងដែរបងអើយឥឡូវអារឿងនេះរឿងជេរនេះតែគ្រាន់ថាពួកនេះអត់បើសិនជាប្រសាសន៍សម្ដេចមិនបិទឬក៏មិនមានប្រសាសន៍ថាហាមមិនអោយចាក់ផ្សាយឬមិនអោយអីទេពួកនេះអត់ខ្វល់ទេរឿងសម្ដី fan នោះខ្ញុំនិយាយថាពួកនេះទូស្រុកខ្មែរមួយចំនួនបោកខ្លះអត់ខ្វល់ជាមួយនឹង fan ខ្មែរទេខ្មែរនិយាយតាំងពីដំបូងមក fan ថាឲ្យឈប់ឲ្យផ្អាកសិនមកអារឿងកីឡាករថៃហ្នឹងតែមកទៅអត់អាពួកហ្នឹងដាច់បាយឬក៏យ៉ាងម៉េចណាបានប្រឹងមកហើយយើងនិយាយមកតាំងយូរមកតាំងគ្រាន់តែតាំងពីមានបញ្ហាមួយថៃនិងគុនខ្មែរដល់ខ្ញុំនិយាយឲ្យនិយាយថាទៀតថាឲ្យយើងផ្អាកមកយើងផ្អាកយើងអត់មានចំណេញទេយើងសុកចិត្តយកកីឡាករបើសិនជាអត់មានបរទេសយកមកបងបានដាក់ខ្មែរខ្មែរប្រកួតគ្នាការចំនួនកាកូវីដកីឡាករខ្មែរយើងអត់មានច្រើនក្លឹបដូចឡើយផងហើយមានតែប្រហែលក្លឹបទេតែយើងអាចប្រកួតបានចុះហេតុអីបើយើងបិទទ្វារប្រកួតបានចុះឥឡូវនេះ140ក្លឹបណា140ក្លឹបហេតុអីបានគ្រាន់តែឥឡូវនេះឡើងក្លឹបផលផលមួយទៀតឡើង141ក្លឹបហើយអញ្ចឹងហេតុអីបានយើងវាយអត់បានណាហើយកីឡាករប្រទេសគេទូថាហេតុអីបានគេវាយតែគ្នាគេបានអ្មេបានគេវាយតែគ្នាគេបានចុះយើងហេតុអីហើយគេដែលស្រ័យថាគុនមួយថៃរបស់គេរីចម្រើននេះគេអត់ដែលស្រ័យទេតែយើងរាល់ថ្ងៃនេះអូគុនខ្មែររីចម្រើនខ្លាំងណាស់ហើយបើរីចម្រើនហេតុអីគ្រាន់តែរកកីឡាករវាយខ្មែរខ្មែរគ្នាអត់បានបងប្អូនបងប្អូនកីឡាករកុំដូចគ្នាក៏ដូចគ្នាកុំគិតថាអូចាំវាយតែបរទេសចាំវាយតែកីឡាករបរទេសទុកវាយតែបរទេសទុកកម្លាំងវាយហើយវាយខ្មែរគ្នាឯងធ្វើអីកុំគិតចឹងកម្មឲ្យតែកម្មវិធីមានវាយតែគ្រាន់ថាគូលំដាប់លេងឈុតធំដូចគ្នាតម្លៃខ្លួនខ្ពស់ឬក៏មានខ្សែក្រវ៉ាត់ឬក៏ប្រាក់ឧបត្ថម្ភអីធំធំអញ្ចឹងដាក់មកគូមកគូឯងមកកម្មវិធីដាក់មកគូល្អមើលទុះអ្នកដូចគូសុកធីជាមួយនឹងពេជ្រសម្បត្តិពេលនេះបងប្អូនចាំមើលទៅតែចាំមើលខ្ញុំតនេថាផ្ទុះអើយមិនអត់តម្លៃទេគូខ្មែរខ្មែរមានតម្លៃណាស់ណាគូជាពិសេសគូលំដាប់ដែលបងប្អូនចង់ឃើញសមត្ថភាពហាក់ប្រហែលគ្នាហើយមិនងាយនឹងប៉ះគ្នាវាដូចស្រុកគេចឹងណាបងប្អូនចាំមើលទៅល្អមើលដូចគ្នាល្អមើលដូចគ្នាអាចល្អមើលជាងយកបរទេសមកໄວផងចាំមើលទៅតែគ្រាន់តែថាសុកធីគាត់ធ្លាប់ប្រកាសថាឈប់ប្រកួតជាមួយនឹងមិនប្រកួតជាមួយនឹងបងឃីមបូរ៉ាអីបើសិនជាគាត់ជួបជាមួយនឹងពេជ្រសម្បត្តិហើយគាត់អាចជួបជាមួយនឹងឃីមបូរ៉ាទៀតល្អមើលទៀតអាចល្អមើលទៀតបងប្អូនកីឡាករខ្មែរយើងលំដាប់ជួបគ្នាមើលដោយកាលកីឡាករថៃមកវាយជាមួយនឹងកាលហ្នឹងដូចជាចរួតសឹកឯដែលធៀមមកវាយជាមួយនឹងលន់បញ្ញាហើយក៏អត់បានវាយវិញត្រូវផ្លាស់ប្ដូរមកលន់បញ្ញាជាមួយឡាវចត្រាបងប្អូនឃើញទុះហើយល្អមើលល្អមើលទៀតអញ្ចឹងមានអីត្រូវពិបាកយើងរកអ្នកខ្លាំងដូចគ្នាមកបីស្រុកខ្មែរយើងមកមិនបាយទៅគ្រប់ត្រអីពួកអាថៃអស់ហ្នឹងទេថៃគេធ្វើបាបយើងមិនខ្លះគេធ្វើអីខ្លះគ្រាន់តែខ្សែភ្លើងក៏គេកាត់ណាអ៊ីនធឺណិតគេកាត់ដាច់គេគិតថាស្រុកខ្មែរយើងគ្រប់ត្រគេប្រហែលជាអត់របស់គេប្រើប្រហែលជាទៅមិនរួចមើលទៅឥឡូវនេះអ្នកតែខាតបងណាគេលយអស់ចាចាំមើលបន្តទៀតឥឡូវប្រជាជនថៃបើសិនជាហ៊ានធ្វើឲ្យបាត់បង់នៅខ្មែរប៉ះខ្មែរល្អមើលឲ្យតែយើងរៀបត្រូវបាទបងត្រូវឲ្យតែយើងរៀបត្រូវឲ្យតែយើងចេះរៀបខ្ញុំក៏តានេះថាល្អមើលដែរហើយចាប់ពីពេលនេះតទៅខ្ញុំក៏ជឿថាទូទូស្រុកខ្មែរលេងហ៊ានដែរលេងហ៊ានដែរលេងមានដែរអញ្ចឹងប៉បើយ៉នមានថៃ2 3 2 3គូនេះទៀតខ្ញុំជឿជាក់ថាអត់បានវាយទេហើយបើសិនជានៅបន្តឲ្យវាយទៀតអានឹងបងប្អូនយល់ហើយបងប្អូនយល់ថាប៉ុស្ហ្នឹងវាមិនទេប៉ុស្ទូទូហ្នឹងធ្វើដើម្បីអីហ៎ម្នាក់ខាងមកកម្មវិធីមកកម្មវិធីស្រ័យថាធ្វើដើម្បីគុណខ្មែរធ្វើដើម្បីប្រជាជនខ្មែរធ្វើដើម្បី fan ខ្មែរក៏ប៉ុន្តែ fan និយាយអីមួយអត់យកចិត្តទុកដាក់អត់ស្ដាប់អត់ខ្វល់បែរចង់រិះគន់មិនចង់ថាបើថ្នាក់លើមិនស្រែកមិនមានប្រសាសន៍មកទេអត់ខ្វល់មួយពួកឯងឯងនិយាយអីក៏ឯងមិនខ្វល់អត់ខ្វល់អត់ឈឺចាប់សំខាន់អញបានលុយអញបានលុយពី sponsor មកចែកគ្នាចាយដាក់កប៉ាវចប់អត់ខ្វល់អីទាំងអស់ចឹងមកថាពិបាកណាស់បងប្អូនថ្ងៃហើយទៅគ្រប់ត្រយពួកអាថៃហ្នឹងយើងកើតមកខ្មែរមានដៃមានជើងមានប្រទេសរៀងខ្លួនមានគ្រប់បែបយ៉ាងប្រទេសយើងមានតែអត់អីការងារអីក៏មានការងារតម្លៃការងារខ្ញុំនៅខាងលេខ2នេះគេឈប់ចង់និយាយខ្ញុំអស់ហើយបងលឿនប៊ុនរឿន។ អត់អីទេបងបងចង់និយាយថាបងអាចមករកការងារត្រឡប់មករកការងារនៅស្រុកខ្មែរយើងវិញហើយខ្ញុំគ្រាន់ថាខ្ញុំសង្ឃឹមថាបងប្អូនខ្មែរដែលគ្រប់គ្រងការងារនៅស្រុកខ្មែរយើងឲ្យតម្លៃខ្មែរដូចគ្នាហ្នឹងហើយឲ្យពួកគាត់បានត្រឡប់មកធ្វើការនៅស្រុកខ្មែរយើងអឺហើយកុំរើអើងពេកតែភាគច្រើនខ្ញុំមើលទៅខាងខ្មែរយើងសំណង់សំបីតែសំណង់ក៏មានខ្សែដែរបងថ្ងៃនេះណាធ្វើការសំណង់ក៏មានខ្សែដែរអ្នកខ្លះចូលមកតម្លៃតាមពិតតម្លៃខ្ញុំដឹងមកខ្ញុំធ្លាប់រាប់មនុស្សធ្វើកម្មករតម្លៃ15ដុល្លារអត់រត់បានទៀតតម្លៃកម្មករ15ដុល្លារក៏ប៉ុន្តែបើសិនជាគេមកមានខ្សែរបស់គេណាខ្សែហោរបស់គេអាហ្នឹងគេអាចបានថ្លៃហើយសំខាន់បំផុតរឿងដែលសំខាន់បំផុតគឺខាងសន្តិសុខក៏ដូចជាអ្នកគ្រប់គ្រងខាងកន្លែងការងារមានសន្តិសុខមានអីចឹងណាអញ្ចឹងបងបងសន្តិសុខអីក៏ដូចគ្នាដែររឿងដែលល្អបំផុតសំខាន់បំផុតត្រូវរឿងបើកលុយប្រាក់ខែបងប្អូនប្រជាជនខ្មែរត្រូវតែច្បាស់លាស់បើលើសមួយថ្ងៃពីរថ្ងៃវាមិនបញ្ហាទេអានេះរឿងពិបាកបំផុតក៏រឿងលុយហ្នឹងដែរកន្លែងខ្លះបើកលុយមកស្ទះលុយមកយឺតរាប់ខែកន្លះគាត់ធ្វើការ2 3ខែអត់ទាន់បានលុយក៏មានដែរហើយពេលដែលអត់មានបានលុយទៅអត់មានអ្នកចេញទៅដោះស្រាយជូនដល់បងប្អូនខ្មែរទេពេលខ្លះទៅកន្លែងការងារសិទ្ធិនៃការងារបើកលុយគឺពិបាកមែនតើពេលខ្លះតែបើចំពោះខ្ញុំខ្ញុំរមមនុស្សទៅដាក់មុននឹងយកខ្ញុំយកមនុស្សទៅដាក់ក្នុងកន្លែងការងារកន្លែងចិនហ្នឹងខ្ញុំសួរសិនឥឡូវខ្ញុំធ្វើការ5ថ្ងៃអត់មានលុយចាយតើខ្ញុំខ្ចីបានអត់ឬក៏បងប្អូនមកធ្វើហ្នឹងអាចខ្ចីបានអត់គាត់ថាបានបានខ្ញុំសួរបានប្រហែលអញ្ចឹងឥឡូវឧទាហរណ៍ថាកម្មករ5 10រៀលអញ្ចឹងគាត់ធ្វើបាន5ថ្ងៃអញ្ចឹងបងប្អូនគុណនោះ5ថ្ងៃអញ្ចឹងខ្ញុំខ្ចីបាន50ដុល្លារអត់បានបើអត់បានគឺអត់ធ្វើណាបងបើខ្មែរប៉ះកម្ពុជារត់ទៅល្អមើលអត់បែកទ្របបាទបងអឺដោយការកូវីដបងប្អូនបងឃើញក៏ប៉ុន្តែកីឡាករខ្មែរខ្លះមួយចំនួនទៀតរើសអើងអត់បីទេជាមួយខ្មែរតែបើសិនអានេះខ្ញុំនិយាយត្រង់ណាបងប្អូនណាមិនមែនគាត់រើសអើងទេតែគ្រាន់ថាប្រភេទកីឡាករប្រភេទទម្ងន់របស់គាត់ហ្នឹងពិបាកស៊ីណាឥឡូវគីឡូ65ខ្ញុំលើគីឡូ65គីឡូ65កីឡាករមាន5 6នាក់អញ្ចឹងនៅក្នុងហ្នឹងគាត់អាចនឹងកម្រិតការប្រកួតរបស់គាត់ក្រោមគេដាច់ណាក្រោមគេដាច់អញ្ចឹងគាត់អត់មានពាក្យនិយាយថាគាត់ក្រោមគេសម្រាប់ភាពក្រោមគេគាត់អត់លើកទេគាត់ថាអត់ចង់វាយខ្មែរជានៅខ្មែរទេខ្លាចខូចតែភាគច្រើនគឺពិបាកស៊ីខ្ញុំគិតថាពិបាកស៊ីណាគាត់អត់មានគិតថាឥឡូវគីឡូ65ណាគេខ្លាញ់ជាងគេគេថាឡៅចត្រាមួយតែឡៅចត្រាឡើង69ដែរ68 69គាត់ខ្លាញ់ជាងគេអញ្ចឹងយើងត្រូវហ្វឹកហាត់មិនដើម្បីចង់ជួបមានកូនចិត្តមួយថាចង់ជួបឡៅចត្រាកីឡាករល្អកីឡាករខ្លាំងអញ្ចឹងខំប្រឹងហ្វឹកហាត់ពង្រឹងសមត្ថភាពខ្លួនឯងដើម្បីទៅជួបឡៅចត្រាតែបើគាត់គិតចឹងល្អតែអត់គិតចឹងទេដោយសារតែស្ថានីយ៍ទូទុំស្រុកខ្មែរយកពួកថៃមកវាយឲ្យដេកដួលចឹងដល់ពេលអញ្ចឹងគឺចង់ជួបតែថៃទេស្រួលណាស្រួលវាយចង់ជួបបរទេសទេស្រួលវាយអត់ចង់ជួបខ្មែរហើយប្រើពាក្យមួយថាអូកុំឲ្យខូចកីឡាណាតែតាមពិតបើសិនជាសមត្ថភាពដែលគាត់កីឡាករលើសដាច់បងប្អូនណាដាក់លុយត្រឹម3 4000ដុល្លារមកបើសិនជាចេះអាណិតអាសូរចេះប្រុសគ្នាដឹងថាបន្ទុឈ្នះហើយក៏អត់ដែរវាយឲ្យតតែខ្ទេចវាយតតែខ្ទេចហើយបន្ទោកីឡាករក៏អត់កើតដែរជួនកាលទៅអាចនឹងខ្លាចលើកដៃវិជ្ជាខ្លាចចៅក្រមដាក់បន្ទុកមុនសង្គ្រាមជួនកាលគាត់ដឹងថាគាត់ឈ្នះបន្ទុកហើយគាត់ថយដកវ័យមកធម្មតាគាត់ប្រុសដៃគូគាត់ទុកឱកាសឲ្យដៃគូអញ្ចឹងគាត់មិនចង់វ័យផ្ដាច់អីចឹងតែចៅក្រមកាត់បន្ទុកមកលើកដៃដូចថាក្រហមបធូដៃឲ្យខៀវលើកដៃខៀវឆ្កយដល់ពេលអញ្ចឹងពិបាកដែរតែបើសិនជាសមត្ថភាពដាក់ថាលុយច្រើនហើយដៃគូគីឡូប្រភេទគីឡូនេះប្រហែលគ្នានេះបើសិនជាក្រោមគាត់អត់ខ្លាចខូចទេអត់ខ្លាចខូចទេវាយខ្ទេចឡោះឥឡូវយើងឈប់នាំគ្នាឈប់ឲ្យបងប្អូនដែលធ្វើការនៅប្រទេសថៃបងប្អូនខ្លះអាចនឹងវិលមកស្រុកខ្មែរវិញមកបាទស្រុកខ្មែរមិនខ្វះការងារទេបើសិនជាអាចហើយខ្ញុំនិយាយទៅបងប្អូនខ្លះគាត់លើកឡើងខ្ញុំឃើញច្រើនបងប្អូនដែលគាត់និយាយមួយខ្ញុំគាត់ថាបើឯងនិយាយស្រួលដោយសារបើឯងមានការងារមានមុខរបរការងាររកស៊ីណាមានមុខរបរការងាររកស៊ីអញ្ចឹងបើឯងនិយាយស្រួលតែចំពោះពួកខ្ញុំអញ្ចឹងខ្ញុំក៏គ្រាន់ប្រាប់បងប្អូនថាប្រទេសថៃខ្ញុំទៅតាំងពីឆ្នាំ2010បន្ទាល់2012 2013អានោះបាទខ្ញុំមកស្រុកខ្មែរវិញខ្ញុំទៅអាចជាមិនច្រើនផងមិនយូរដូចបងប្អូនផងហើយការងារមុខរបរដែលខ្ញុំរកស៊ីរាល់ថ្ងៃនេះខ្ញុំនិយាយនេះខ្ញុំនិយាយថ្ងៃស្មើនេះបងប្អូនរយៈពេលពីឆ្នាំ2023មកខ្ញុំគិតថា2023មកតែ20000ខ្មែរខ្ញុំអត់មានលុយជិះឡានមកកំពង់សោមមករកស៊ីផងបងណាអានេះខ្ញុំប្រាប់បងប្អូនណាតែ20000ខ្មែរខ្ញុំអត់មានលុយជិះឡានមកស្រុកខ្មែរមកកំពង់សោមហ្នឹងផងសុំឡានបងអូនជិះឡានដឹកបន្លែបងអូនសុំឡានបងអូនជិះ។ សំឡានបងអូនជីមកនេះខ្ញុំនិយាយពីបងប្អូនខ្លះដែលគាត់ថាមានដើមទុនរកស៊ីចេះតែនិយាយស្រួលហើយចេះតែមានមុខរបរចេះនិយាយស្រួលអញ្ចឹងខ្ញុំនិយាយពីប្រាប់បងប្អូនថាតែ20000ខ្មែរបងខ្ញុំនិយាយថ្ងៃស្មើនេះគឺអត់មានផងខ្ញុំអត់មានផងខ្ញុំត្រូវបខំចិត្តមកលក់ក្តឹមកាក់ក្តឹមស្វាយអត់មានដើមទុនទិញទៀតខ្ញុំអឺជឿឲ្យបានគេក្នុងមួយថ្ងៃខ្ញុំរាក់ក្តឹបកាក់គេមួយថង10គីឡូអញ្ចឹងមកក្តឹបស្វាយ10គីឡូអញ្ចឹងមកហោមានអាប៉ែគុនឹង10គីឡូអញ្ចឹងមកខ្ញុំយកមកលក់លក់លក់ប្រពន្ធខ្ញុំគាត់លក់លក់ហើយបងប្អូនដែលគាត់មកទិញតយកទៅលក់នៅគ្រឿងបញ្ជូនគាត់ថាឥឡូវខ្វះនេះអញ្ចឹងទិញអាហ្នឹងមកមុខទៀតមកដាក់មកស្រួលទៅរើមិនបាច់ទៅរើកន្លែងឆ្ងាយអញ្ចឹងមិនបាច់ទៅទិញកន្លែងឆ្ងាយទិញអាមុខហ្នឹងមកបងប្អូនខ្លះគាត់មកទិញគាត់ប្រាប់ឥឡូវត្រូវទិញមុខនេះចូលថែមទៀតដើម្បីឲ្យមានប្រាក់គេថែមមក5បង6បងខ្ញុំផ្ញើលុយឲ្យគេម្ដងគិតលុយឲ្យគេ1លាន2លានអញ្ចឹងទៅអាហ្នឹង4 5បងខ្ញុំហ៊ានប្រាក់គេមួយថ្ងៃ100000 5 100000 200,000នេះប្រាក់គេឲ្យ5 6ថ្ងៃគឺត្រូវវេលុយទៅឲ្យគេម្ដងហើយណាអានេះខ្ញុំប្រាប់បងប្អូនហើយរហូតដល់ខ្ញុំមានលុយទិញកាន់ទិញក្នុងមួយថ្ងៃ4 5លានលុយសុទ្ធគឺឲ្យបានមកដល់គឺត្រូវវេលុយគេបានដល់វេលហើយមួយថ្ងៃមួយថ្ងៃខ្ញុំទិញ4 5លានអាហ្នឹងខ្ញុំនិយាយប្រហែលជាឲ្យតាំងពីឆ្នាំទៅនេះតែឥឡូវនេះឲ្យបានខ្ញុំលក់ក៏ធ្លាក់ដែរនៅសល់មួយថ្ងៃ1លានជាងអីតិចតួចទេហើយកាលពីមួយឆ្នាំទៅអីក្នុងមួយថ្ងៃបើគិតត្រង់ថ្ងៃសិលថ្ងៃអីខ្ញុំលក់6 7លានអាហ្នឹងអញ្ចឹងបានបងប្អូនថាកុំគិតថាអត់មានដើមទុនអត់មានការអីអីមុខរបរអីរកស៊ីដោយសារតែខ្ញុំមានមុខរបររកស៊ីបាននិយាយអញ្ចឹងស្រួលខ្ញុំប្រាប់បងប្អូនថាគ្មានអត់ចឹងខ្ញុំទេឆ្នាំ2023នេះបងពេញវេទនាពេញប្រវាក់ហើយបងប្អូននៅធ្លាប់ឃើញខ្ញុំធ្លាប់មកផ្ទះខ្ញុំស្គាល់កីឡាករមកផ្ទះខ្ញុំម្ដងម្ដងហៅបងប្អូនគ្រូបដាលខ្លះគាត់មកស្គាល់ផ្ទះខ្ញុំគាត់មកលេងម្ដងម្ដងហៅទៅជឿឲ្យបានគេជឿត្រីជឿអីត្រីសាច់មានមន់ខ្លួនឯងកាប់មន់ខ្លួនឯងជឿឲ្យបានគេយកមកទទួលបងប្អូនខ្ញុំអត់ប្រវាក់បងប្អូនខ្លះស្គាល់ខ្ញុំធ្លាប់ជួបខ្ញុំដឹងដឹងខ្ញុំវេទនាប៉ុណ្ណាហើយប្រាក់ខែខ្ញុំ900ខ្ញុំធ្វើការនៅសូម្បីទៅតកែខ្ញុំឲ្យខ្ញុំទៅឡើងទៅពេញខ្ញុំទៅធ្វើការពេញបានប្រហែលជា3 4ខែនៅក្បែរប៉ុស្តិ៍បាយ័នប្រាក់ខែខ្ញុំ900តើអត់សល់លុយទេបើកមកគ្រាន់តែសងគេនេះទូទាត់បងធនាគារខ្លះអីខ្លះទេអស់មកអញ្ចឹងបានថាបងប្អូនកុំយល់ច្រឡំកុំគិតថាខ្ញុំមានដើមរាប់ម៉ឺនរាប់ពាន់មកស៊ីអត់មានទេបងប្អូនហើយណាអត់មានទេគ្រាន់តែលុយជីឡានមកភ្នំកំពង់សោមនេះអត់មានផងអញ្ចឹងការងារនៅស្រុកខ្មែរយើងខ្ញុំគិតថាបងប្អូនអាចធ្វើបានណាបងប្អូនចេះជាងបងប្អូនចេះជាងរៀបបោកបងប្អូនទទួលកន្លែងណាក៏ទទួលទៅស្រុកខ្មែរមិនខ្វះទេសំណងផ្នែកសំណងបងប្អូនចេះខាងដែកធ្វើខាងដែកបងប្អូនចេះលក់ដូរបងប្អូនប្រកបអាជីវកម្មនេះខ្ញុំឃើញរាល់ថ្ងៃនេះអ្នកដែលមករកស៊ីនៅកំពង់សោមខ្លះគាត់មានតែម៉ូតូមួយគ្រឿងទេដើមទុនរបស់គាត់គាត់មកទិញខ្ញុំរាល់ថ្ងៃនេះដែកដី5គីឡូខ្នោ1 1 7គីឡូពងក្រួយ100គ្រាប់ពងមន់20 30គ្រាប់អីចឹងគាត់ហ៊ានជួលម៉ូតូដប់លក់មកប្រលប់60000តែបងប្អូនដឹងថាគាត់បានលក់បានលុយប៉ុណ្ណាអញ្ចឹងដែកដីគាត់ទិញតែ5គីឡូទេ6 7គីឡូ10គីឡូអីច្រើនអស់បំផុត10គីឡូណាបងប្អូនគាត់ទិញពីខ្ញុំ10គីឡូពងក្រួយ100គ្រាប់ពងមន់20 30គ្រាប់ហើយមកកាក់កន្លះគីឡូក្តាប់ស្វាយកន្លះគីឡូអីស្វាយកន្លះគីឡូអីនិយាយទៅមួយមុខកន្លះគីឡូមុខកន្លះគីឡូគាត់ទិញពីខ្ញុំអស់ប្រហែលជាជាង100000តែគាត់ហ៊ានចំណាយជួលម៉ូតូដប់អ្នកដែលអត់មានម៉ូតូគាត់ជួលម៉ូតូដប់ដឹកគាត់ពីម៉ោង6ល្ងាចទៅទាល់គ្នាម៉ោង11យប់តម្លៃ60000អញ្ចឹងបងប្អូនដឹងថាគាត់លក់បានប៉ុណ្ណាចឹងរាល់ថ្ងៃនេះគាត់បិទវិចខ្ចប់លក់នៅកំពង់ខាងកំពង់សោមយប់ឡើងគាត់ដើរលក់ហើយគាត់ស្ងោដីដីស្ងោអីដើរលក់តាមកន្លែងបងប្អូនដែលគាត់សម្រាប់វិការងារគាត់ហូបស្រាហូបអីជួបជុំគ្នាអញ្ចឹងគាត់ចូលទៅលក់អញ្ចឹងគាត់លក់បានរាល់ថ្ងៃអញ្ចឹងអត់ពិបាកក្នុងការរកស៊ីទេធ្វើមួយថ្ងៃ4 50000គាត់ថាការងារអត់ពិបាកហ្មងហើយឡើយរងដូចរោងចក្រនៅក្បែរកន្លែងខ្ញុំជួបកន្លែងខ្ញុំបិទប្រកាសរើការងារគ្មានណាគេធ្វើផងចាញ់លក់គ្រឿងជូរចឹងបងប្អូនកុំគិតថាខ្ញុំឃើញបងប្អូនច្រើនតែគាត់ឆ្លើយតបមកខ្ញុំថាខ្ញុំនិយាយស្រួលខ្ញុំមានលុយរាប់ម៉ឺនមានលុយធ្វើដើមទុនអញ្ចឹងខ្ញុំអត់ទេបងប្អូនហើយអត់មានទេខ្ញុំមករកស៊ីដំបូងអត់មានអីសោះបងអញ្ចឹងបានខ្ញុំប្រាប់បងប្អូនថាកុំអស់សង្ឃឹមកុំគិតថាយើងតើតែមានប្រទេសថៃទៅយើងអាចធ្វើការបានកុំគិតចឹងបងប្អូនមើលថៃវាមើលងាយវាគិតថាយើងរស់នៅប្រើភ្លើងវាប្រើអ៊ីនធឺណិតរបស់វាឥឡូវកាត់ផ្ដាច់ហើយកាត់ផ្ដាច់ទៅក៏យើងអាចរស់បានក៏យើងអាចនៅបានអញ្ចឹងបងប្អូនកុំគិតថាទាល់តែទៅធ្វើការនៅប្រទេសថៃទៅអាចរស់បានកុំគិតអញ្ចឹងគិតថាបើឯងមិនអោយអញនៅបើឯងមិនមានការងារអញធ្វើបើឯងដេញអញឬក៏មិនអញ្ចឹងអញមកស្រុកខ្មែរវិញការងារខ្វះអីស្រុកខ្មែរ។ តែគ្រាន់តែខ្ញុំនិយាយហើយនិយាយទៀតថាបវរណាបងប្អូនដែលមានចំណេះជំនាញមានការងារល្អគ្រប់គ្រងចំណេះវិជ្ជាខ្ពស់មានចេះភាសាចិនភាសាបរទេសនិយាយភាសាបរទេសឲ្យតម្លៃខ្មែរដូចគ្នាណាឲ្យតម្លៃខ្មែរដូចគ្នាកុំអសោះកុំជេរប្រមាថពួកគាត់ឬក៏ប្រើពាក្យសម្ដីមិនសមរម្យដល់ពួកគាត់សុំតែប៉ុណ្្នឹងទេបើសិនជាប៉ុណ្ណឹងបានបងប្អូនខ្មែរខ្ញុំជឿជាក់ថាអត់មានទៅប្រទេសណាទេចង់ឲ្យតម្លៃប្រទេសថៃតម្លៃប្រាក់ខែក្នុងមួយខែ1000ដុល្លារនៅស្រុកខ្មែរដល់400ដុល្លារក៏បងប្អូនខ្មែរធ្វើនៅស្រុកខ្មែរដែរដោយសារអីទី1នៅក្បែរផ្ទះនៅក្បែរផ្ទះរបស់ខ្លួនងាយស្រួលនឹងចេញចូលអាទី2លុយដល់ខែបានលុយដល់ខែបានលុយដឹងតែបានលុយទូគាត់ប្រាក់ខែបន្តិចតួចក៏ប៉ុន្តែពួកគាត់អាចស៊ូបានដោយសារអីការគោរពនិងឲ្យតម្លៃពីកន្លែងការងារចេះផ្ដល់តម្លៃឲ្យគ្នាមិនប្រើពាក្យអាហែងឬក៏ប្រមាថមើលងាយអាកន្លែងហ្នឹងគឺបងប្អូនខ្មែរអាចធ្វើបានតែកន្លែងខ្លះដែលគាត់ត្រូវចេញទៅធ្វើការនៅប្រទេសគេដោយសារតែរឿងហ្នឹងទ្រាំអត់បាននឹងការជេរប្រមាថហើយពិបាកក្នុងការសុំច្បាប់ចុះយើងធ្វើឲ្យដឹងបងប្អូនលេខបងធ្វើការមានបញ្ហាអីទៅគ្រួសារបងប្អូនគ្រួសារក្រុមគ្រួសារគាត់ឈឺស្កាត់អីចេះមួយសាច់ញាតិយើងមិនត្រូវតែមើលហើយអញ្ចឹងសុំដាក់ច្បាប់អត់បានពេលខ្លះកន្លែងរោងចក្រខ្លះខ្ញុំឮថាគ្រាន់តែគ្នាដាក់ច្បាប់តការខ្លួនឯងហ្នឹងអត់បានផងអញ្ចឹងបានពិបាកធ្វើស្រុកយើងពិបាកតែអញ្ចឹងទេហើយច្បាប់ការងារក្នុងមួយថ្ងៃតែ5ដុល្លារទេតែហ៊ានដាក់ច្បាប់30ដុល្លារកាត់គ្នា30ដុល្លារចឹងតើឲ្យអញ្ចឹងកន្លែងហ្នឹងបានតែពិបាកដែលខ្មែរយើងមិនចង់ធ្វើការនៅស្រុកខ្មែរយើងមានតែប៉ុណ្្នឹងទេបើសិនជាឲ្យតម្លៃពួកគាត់ធម្មតាដូចទូទៅអ្នកឥឡូវការងារមួយថ្ងៃ5ដុល្លារទៅមួយថ្ងៃទៅម្នាក់ឯងឈុតទៅមួយថ្ងៃកាត់5ដុល្លារទៅ2ថ្ងៃកាត់10ដុល្លារកាត់តាមហ្នឹងទៅអមទឹកកាត់ប្រហែល35ដុល្លារអញ្ចឹងមកណាតម្លៃការងារប្រហែលកាត់តែប៉ុណ្្នឹងមកបើមិនឲ្យគ្នាពេញកាត់ប៉ុណ្្នឹងមកទៅ10ថ្ងៃកាត់50ដុល្លារទៅអាហ្នឹងវាអត់បញ្ហាទេតែបើរឿងកាត់លុយនេះខ្ញុំជឿថាអាចនឹងតកែគេមិនកាត់ផងតកែគេអត់កាត់ទេតែណាខ្មែរគ្នាឯងទេអ្នកដែលកាន់ការងារហ្នឹងទេកាត់លុយហ្នឹងហើយថាគេកាត់តែកាត់យកលុយខ្លួនឯងដាក់កប៉ាល់ខ្លួនឯងទេអាហ្នឹងរឿងថោកទាបខ្មែរយើងមួយចំនួនតូចដែលគាត់កេងប្រវាញ់ស៊ីកម្លាំងបងប្អូនខ្មែរដូចគ្នាមិនតែប៉ុណ្្នឹងទេបើគាត់ចេះយកយល់ចេះអនុគ្រោះអញធ្វើជាមេគេគ្រប់គ្រងនៅហ្នឹងអញ្ចឹងកូនចៅឥឡូវមេខ្ញុំសុំច្បាប់ការងារមានវល់ជាមួយលើកហេតុផលទៅនិយាយមួយគេទៅណាឥឡូវកូនចៅខ្ញុំគាត់មានបញ្ហាចេះចេះគាត់សុំច្បាប់មួយថ្ងៃពីរថ្ងៃអីចេះយើងលើកមកនិយាយមួយគេស្រួលស្រួលគេស្ដាប់បានគេអនុគ្រោះហើយគ្មានណាគេមិនអនុគ្រោះទេអវល់វាតែតែមានហើយតែគាត់ថាខ្មែរយើងមួយចំនួនដែលគាត់បានកាន់ការងារល្អកាន់ការងារពុះចរិតបាច់មើលទេបាច់មើលទេថ្លៃណាមើលងាយអ្នកធ្វើការជាមួយគ្នាហ្នឹងមើលមកដូចជាសកលដាច់ថ្លៃរបស់ពួកគាត់ចឹងទាំងធ្វើការឲ្យគេដូចគ្នាគាត់អត់គាត់គិតថាគាត់មានតម្លៃខ្ពស់គាត់មានការងារល្អគាត់រៀនសូត្រខ្ពស់ដឹងពេលដែលគាត់ចេះមកហើយគាត់គ្របសង្កត់អ្នកក្រោមមកអាហ្នឹងសម្រាប់ខ្មែរយើងមួយចំនួនហើយឥឡូវចឹងបានថាបងប្អូនយើងប៉ណ្ណឹងចុះហើយមកស្រុកខ្មែរយើងវិញមកបងបាទបងប្អូនដែលនៅថៃបើសិនជាអាចមកស្រុកខ្មែរយើងធ្វើការស្រុកខ្មែរយើងវិញហើយបើសិនជាមើលថាកំពង់សោមនេះបើសិនជាមានទំនាក់ទំនងគេរកការងាររកកម្មករពលករអីខ្ញុំប្រាប់បងប្អូនអញ្ចឹងបងប្អូនណាចង់ធ្វើការបើសិនជាមានអូហ្នឹងហើយជំរាបសួរនេះបើសិនជាមានខាងកំពង់សោមនេះត្រូវការពលករកម្មករអីចាំខ្ញុំប្រាប់បងប្អូនហើយអត់ប្រវត្តិទេបើសិនជាមានជនជាតិចិនអីមកហើយដូចខ្ញុំនិយាយអញ្ចឹងខ្ញុំធ្លាប់នាំបងប្អូនខ្មែរមកដាក់ធ្វើការនៅកំពង់សោមនេះជាមួយចិនបាច់រឿងបងប្អូនបាច់តាក់ទងជាមួយនឹងបកប្រែទេណាបកប្រែខ្លះដូចខ្ញុំលើកឡើងអញ្ចឹងបកប្រែខ្លះគាត់យកលុយពីកម្មករទី1យកស៊ីកម្លាំងញើឈាមបងប្អូនហើយមិនឲ្យតម្លៃបងប្អូនទេអញ្ចឹងអញ្ចឹងដូចនៅប្រទេសគេប្រទេសថៃដូចខ្ញុំនិយាយយ៉ាងប្រទេសថៃហេតុអីបានប្រជាជនខ្មែរយើងបងប្អូនខ្មែរយើងចូលចិត្តទៅធ្វើការនៅប្រទេសគេលុយមិនច្រើនទេតែគេឲ្យតម្លៃអ្នកគ្រប់គ្រងការងាររបស់គេគេអត់ខ្វល់គេអត់មានមកជេរស្ដីថាដូចខ្មែរយើងបានកាន់ប្រធានរោងចក្របានកាន់មេក្រុមមេអីចឹងចាំមើលយកដាក់របស់គេជេរស្ដីថាឲ្យគ្នាហ្នឹងដូចកែដូចឆ្មាចឹងនេះកន្លែងដែលខ្ញុំស្អប់អត់ចូលចិត្តគឺចឹងឥឡូវនេះថៃគេកាត់ផ្ដាច់ខ្សែភ្លើងកាត់ផ្ដាច់អ៊ីនធឺណិតហើយស្រុកយើងក៏មានប្រើប្រាស់ដែរមិនមែនអត់ទេហើយទៅសុនចៃអីទៅខ្វល់អីជាមួយពួកអីអាចោអាខីក្មួយ។ มันอยากได้แต่ของข้าวไอ้พวกสัตว์ไอ้สัตว์ ตัดไฟตัดอินเทอร์เน็ตរឿងបើកលុយទៀតតាមពិតកន្លែងខ្លះចិនបើកលុយឲ្យហើយតែការខ្មែរយើងមិនបើកឲ្យកម្មករខ្ញុំចាំដាច់វីវីសាសិនទៅខ្មែរវិញឈប់មកថៃហើយហើយបង។